សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណនិងដឹងគុណចំពោះវីរៈកងទ័ពជួរមុខដែលកំពុងតែឈរជើងការពារទឹកដីយ៉ាងអង់អាចក្លាហានទន្ទឹមនឹងនោះសម្ដេចធិបតីនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋទាំងអស់ដែលបានជឿទុកចិត្តលើការដឹកនាំរបស់រាជរដ្ឋាភិបាលតាមរយៈការបោះឆ្នោតគាំទ្រផ្ដល់ឱកាសឲ្យរាជរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាបានដឹកនាំនិងអភិវឌ្ឍប្រទេសជារៀងរហូតមកការបញ្ជាក់បែបនេះបានធ្វើឡើងនាឱកាសដែលសម្ដេចធិបតីនាយករដ្ឋមន្ត្រីអញ្ជើញចូលរួមជាអធិបតីនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់សមិទ្ធផលជាច្រើនក្នុងក្រុងស្ទឹងត្រែងនាថ្ងៃទី12ខែសីហាឆ្នាំ2026នេះសម្ដេចធិបតីបានរំលឹកពីគុណតម្លៃសន្តិភាពដែលរកបានដោយលំបាកតាមរយៈនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនដែលបង្កើតបានជាមូលដ្ឋានគ្រឹះដ៏រឹងមាំនៃការអភិវឌ្ឍប្រទេសការទាក់ទាញការវិនិយោគនិងការកសាងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗយ៉ាងលឿនរហ័សសន្តិភាពក៏អនុញ្ញាតឲ្យរាជរដ្ឋាភិបាលមានឱកាសផ្ដល់អាទិភាពដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៅប៉ែកឦសានដើម្បីកាត់បន្ថយគម្លាតរវាងភូមិភាគឦសាននិងភូមិភាគកណ្ដាលនៃប្រទេសកម្ពុជានិងការតភ្ជាប់ភូមិភាគឦសានទៅនឹងរាជធានីភ្នំពេញតាមរយៈការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ពាននិងបណ្ដាញទូរគមនាគមន៍ជាដើម